សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈពេលនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមានចំណងជើងថាប្រពៃណាខេមឆ្លៀតផ្ដាំផ្ញើដល់បងប្អូនរងគ្រោះដោយសារទឹកជំនន់ចា៎មុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបារាំងទោះបីកាយនៅឆ្ងាយពីទឹកដីកំណត់ក៏ដោយប៉ុន្តែតារាចម្រៀងប្រុសសំឡេងស្អកលោកខេមក៏បានបញ្ចេញសារចូលរួមរំលែកទុក្ខនៅក្រុមមន្ត្រីទឹកជំនន់ដែលកំពុងតែកើតមានឡើងនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាផងដែរយោងទៅលើវីដេអូឃ្លីបមួយដែលបានធ្វើការបង្ហោះនៅក្នុងគេហទំព័រ Facebook ផ្ទាល់របស់តារាចម្រៀងរូបនេះដោយមានអត្ថន័យរៀបរាប់ទាំងស្រុងដូចនេះថារូបលោកកំពុងតែស្ថិតនៅក្នុងប្រទេសបារាំងហើយលោកក៏សូមចូលរួមរំលែកទុក្ខដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងព្រះសីហនុក៏ដូចជាខេត្តរតនគិរីជាពិសេសបងប្អូនដែលកំពុងតែទទួលរងផលប៉ះពាល់នៅគ្រោះមហន្តរាយទឹកជំនន់ទាំងអស់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់និងជូនពរឲ្យឆាប់ជៀសផុតពីគ្រោះដ៏កំណាច់នេះផងចាតារាចម្រៀងលោកខេមចាថ្វីត្បិតតែកាយនៅឆ្ងាយក៏ពិតមែនប៉ុន្តែអារម្មណ៍និងទឹកចិត្តរបស់លោកគឺស្ថិតនៅជាមួយបងប្អូនប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារទឹកជំនន់ចាស់ហើយលោកក៏សូមជូនពរឲ្យបងប្អូនទាំងអស់គឺឆាប់ជៀសផុតពីគ្រោះដ៏កំណាច់មួយនេះផងដែរចាស់ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា